ព្រះអង្គចង់ឆ្នៃលោកអ្នកបងទាំងអស់គ្នាមានការប្រទានខ្លួនដើម្បីទូយោបល់ទេលោកអ្នកបងខ្លះចង់មានជីវិតដែលពេញបរិបូរណ៍តែអត់អនុញ្ញាតឲ្យព្រះអង្គឆ្នៃលោកអ្នកបងទាំងអស់គ្នាយប់នេះខ្ញុំចង់គ្រាន់តែជំរុញចិត្តលោកអ្នកបងទាំងអស់គ្នាថាព្រះអង្គគាប់ព្រះហឫទ័យបើលោកអ្នកបងទាំងអស់គ្នារស់នៅជីវិតដែលគាប់ព្រះហឫទ័យព្រះអង្គរស់នៅសមរម្យចំពោះព្រះអង្គហើយព្រះអង្គនឹងប្រទានពរលោកអ្នកបងក្នុងគ្រប់វិស័យឃើញទេយប់នេះខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនគ្នាថាព្រះគ្រីស្ទសព្វព្រះហឫទ័យធ្វើការក្នុងលោកអ្នកបងប្អូនគ្នាមុនពេលព្រះអង្គធ្វើការកន្លែងផ្សេងសម្រាប់អ្នកបងប្អូនគ្នាអេមែនទាំងអស់គ្នាព្រះអង្គ working in you so that he can bless you. ភាសាអង់គ្លេសគេថា God doesn't bless who you pretend to be, he bless who you are. ព្រះអង្គអត់ប្រទានពរនៅបុគ្គលដែលយើង pretend ចេះសម្ដែងព្រះអង្គប្រទានពរការគួយសម្ដែងតែបើយើងជាបុគ្គលដែលយើងនៅចំពោះព្រះអង្គព្រះអង្គនឹងប្រទានពរយើងឃើញទេលោកណាបងខ្លះសម្ដែងស្អាតសម្ដែងលយមុខទេម្ដែងតែដឹងថាព្រះអង្គពិបាកប្រទានពរយើងសម្ដែងប្រទានពរយើងសម្ដែងតែលោកអ្នកបងជាអ្នកបងព្រះអង្គនឹងប្រទានពរព្រះអង្គនឹងឆ្នៃព្រះអង្គនឹងជួយអ្នកបងឲ្យចម្រើនណាអេមែនអេមែនទាំងអស់គ្នាសូមមកចូលឡើងទាំងអស់គ្នា។